ជំរាបសួរលោកលោកស្រីអ្នកកញ្ញាអរគុណលោកអ្នកដែលបានបាក់ស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះ ម៉ោង 7 ព្រឹក កម្មវិធីព័ត៌មានដោយសឿងភិរៈ ក្រសួងមកផ្ទៃនឹងចេញសម្បត្តិកំណត់ប្រភេទថ្មីសម្រាប់កូនកូនជនបរទេសបែបអន្តរប្រវេសន៍ដែលកាត់កម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផ្ដើមយុទ្ធនាការស្ដាប់កង្វល់ពីមន្ត្រីរាជការនៅតាមក្រសួងបារាំងបំណោះស្រាយវិបត្តិសេរីមន្ត្រូវផ្ដាប់លើអំណាចលោកអាសាទីអាមេរិកចាត់ដេញដោលឲ្យអឺរ៉ុបបង្កើនថវិកាសម្រាប់ចំណាយយោធាអូតង់ ក្នុងសន្និបាតបូកសរុបលទ្ធផលការងារប្រចាំឆ្នាំ2016របស់អគ្គនាយកដ្ឋានអន្តរប្រវេសន៍នៅថ្ងៃសុក្រម្សិលមិញនាយឧត្តមសេនីយ៍សុកផលអគ្គនាយកនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍បានថ្លែងថាក្រសួងមកផ្ទៃកំពុងសិក្សាការចេញសម្បត្តិកំណត់ប្រភេទថ្មីសម្រាប់កូនជនបរទេសបែបអន្តរប្រវេសន៍ដែលកើតនៅកម្ពុជាសម្បត្តិកំណត់ថ្មីនេះនឹងបញ្ជាក់សញ្ជាតិដើមនៃកូនជនបរទេសហើយប្រើជំនួសសម្បត្តិបញ្ជាក់កំណត់បច្ចុ
chiêng 30 ឆ្នាំ មក ហើយ នោះ ស្រី សុភរីកា នាយឧត្តមសេនីយ៍សុកផលអគ្គនាយកនៃអគ្គនាយកដ្ឋានអន្តោប្រវេសន៍បានថ្លែងថាលោកនឹងដាក់សំណើមួយទៅរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដើម្បីចេញសម្បត្តិកំណើតប្រភេទថ្មីមួយសម្រាប់ប្រើប្រាស់ចំពោះកូនកូនជនបរទេសបែបអន្តោប្រវេសន៍ដែលកើតនៅលើទឹកដីកម្ពុជាសម្បត្តិកំណើតថ្មីនឹងបញ្ជាក់សញ្ជាតិដើមរបស់ទីរួចដែលមិនមែនជាសញ្ជាតិខ្មែរព្រោះតែឪពុកម្ដាយរបស់ពួកគេសុទ្ធតែជាជនបរទេសក្នុងសម្បត្
ពួកគេបានទទួលសញ្ជាតិខ្មែរស្របច្បាប់ទើបប្តូរដាក់ថាសញ្ជាតិខ្មែរវិញ លោក សុកផលបន្ថែមថាសម្បត្តិកំណើតថ្មីនេះនឹងប្រើជួកំហុសឆ្គងអស់រយៈពេលជាង30ឆ្នាំរបស់មេឃុំតៃសង្កាត់ដែលតែងចេញសម្បត្តិកំណើតផ្ដោតសញ្ជាតិខ្មែរឲ្យកូនកូនជនបរទេសបែបអន្តោប្រវេសន៍ដោយផ្ទុយនឹងច្បាប់ទាំងស្រុងនោះសម្បត្តិកំណើតប្រភេទថ្មីសម្រាប់ជនអន្តោប្រវេសន៍នេះអាចនឹងយកគំរូតាមប្រទេសថៃខណៈដែលក្រសួងមហាផ្ទៃកំពុងសិក្សាពីវិបាកនៃការធ្វើមុខភាពសម្បត្តិកំណើតចាស់ដែលប្រើប្រាស់ដោយមិនប្
ក្រសួងហាផ្ទៃបានបញ្ជាក់ថាជនបរទេសបែបអន្តោប្រវេសន៍ដែលកំពុងរស់នៅកម្ពុជាទាំងខុសច្បាប់និងស្របច្បាប់មានសរុបមិនលើសពី20,000នាក់នោះទេដោយក្នុងនោះភាគច្រើនជាង90%គឺជាជនជាតិវៀតណាមលោកបន្ថែមថាក្រសួងហាផ្ទៃកំពុងប្រជុំវិយតម្លៃពីលទ្ធភាពដើម្បីធ្វើមុខភាពឯកសារលិខិតរដ្ឋបាលកម្ពុជាដែលជនបរទេសកំពុងកាន់កាប់ដោយខុសច្បាប់នៅត្រឹមបំណាក់ខែមេសានេះគូជំរាបថាប្រយោជន៍តាមផ្លូវច្បាប់នៃសញ្ជាតិខ
ដែលកាលពីឪពុកឬម្ដាយមានសញ្ជាតិខ្មែរឬត្រូវបានតុលាការចេញសារក្រមថាកូននោះពិតជាកាលពីឪពុកឬម្ដាយមានសញ្ជាតិខ្មែរចំពោះកូនកើតនៅប្រទេសកម្ពុជាក៏ត្រូវបានសញ្ជាតិខ្មែរដែរដរាបណាកូនកើតពីឪពុកនិងម្ដាយបរទេសដែលកើតនឹងរស់នៅស្របច្បាប់ក្នុងប្រទេសកម្ពុជាឬកូនដែលទើបនឹងកើតគេរើសបាននៅកម្ពុជាមិនស្គាល់ឪពុកម្ដាយក៏ចាត់ទុកថាកើតនៅកម្ពុជាដែរ ចំពោះបែបបទនិងនីតិវិធីនៃការទៀមទាសញ្ជាតិខ្មែរដោយអាពាហ៍ពិពាហ៍ឬការសុំសញ្ជាតិទៅពាណិជ្ជកម្មត្រូវរងចាំការកំណត់ដោយអនុក្រឹត្យការផ្ដល់សញ្ជាតិខ្មែរតាមសញ្ជាតិទៅពាណិជ្ជកម្មក៏ដូចជាការផ្ដល់សញ្ជាតិតាមរយៈអាពាហ៍ពិពាហ៍គឺត្រូវធ្វើឡើងដោយប្រជាក្រិតមានន័យថាត្រូវឡាយប្រហោះលេខាដោយព្រះមហាក្សត្របើតាមអង្គការសហប្រជាជាតិអត្រាប្រជាជនកម្ពុជាបានកើនឡើងដល់ជាង15លាននាក់គិតត្រឹមខែមីនាឆ
ហើយនៅលក្ខន្តិកៈដែលបានធ្វើវិសោធនកម្មលើប្រកាសសាស្ត្រ 5 និងប្រកាសសាស្ត្រ 7 ដែលបានអនុម័តដោយសមាជិកវិសាមញ្ញរបស់គណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃទី 2 ខែមីនានេះបើតាមលិខិតរបស់លោកឧបនាយករដ្ឋមន្ត្រីសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃកាលពីថ្ងៃទី 31 ខែមីនាតាមរយៈការឆ្លើយតបក្នុងលិខិតនោះក្រសួងមហាផ្ទៃបានស្នើឲ្យគណៈបក្សសង្គ្រោះជាតិបន្តយកចិត្តទុកដាក់អនុ
ដែលបានអនុវត្តឲ្យបានត្រឹមត្រូវនៅលិខិតចុះថ្ងៃទី22ខែមីនារបស់ក្រសួងមកផ្ទៃក្នុងលិខិតរបស់ក្រសួងមកផ្ទៃកាលពីថ្ងៃទី22ខែមីនាបានដឹងថាសមាជិកវិសាមញ្ញបោះឆ្នោតជ្រើសរើសក្បាលម៉ាស៊ីនរបស់គណៈបកកន្លងមកគឺបានអនុវត្តផ្ទុយនឹងប្រកាសសារសប្រាំពីត្រីទី2នៃលក្ខន្តិក កណបហើយក្រសួងមកផ្ទៃក៏បានស្នើឲ្យគណៈបកប្រជាមួយនេះដកចេញនៅចំណងជើងដូមេឃុំបំរើបដាក់មេឃុំបំរើរាសដែលមានចែងនៅក្នុងគោលនយោបាយអតិភិប5ចំណុចរបស់គណៈបកសង្គ្រោះជាតិសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ឆ្នាំ2017បាទតាមក្រសួងមកផ្ទៃចំណងជើងនេះមានខ្លឹមសារផ្ទុយស្មារតីរដ្ឋធម្មនុញ្ញឆ្នាំ1996 លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងបន្តយុទ្ធនាការជួបជាមួយមន្ត្រីរាជការនៅតាមក្រសួងទាំងអស់បន្ទាប់ពីបានធ្វើដំណើរតាមបណ្ដាខេត្តនៅទូទាំងប្រទេសជាយុទ្ធនាការដែលធ្វើឡើងដើម្បីស្ដាប់មតិយោបល់របស់មន្ត្រីរាជការក៏ដូចជាកង្វល់របស់មន្ត្រីរាជការផងដែរយ៉ាងណាក៏ដោយអ្នកតាមដានថានេះគឺជាការយកចិត្តមន្ត្រីរាជការមុនការបោះឆ្នោតសូមស្ដាប់សុនមេសា នាយករដ្ឋមន្ត្រីកម្ពុជានឹងជួបជាមួយមន្ត្រីរាជការទាំងអស់ដើម្បីស្ដាប់កង្វល់នេះគឺជាការបញ្ជាក់ពីលោកផៃស៊ីផាន ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្រសួងការបរទេសនិងក្រសួងរៀបចំដែនដីអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបានបញ្ជាក់ថាជំនួបនេះគឺលោកនាយករដ្ឋមន្ត្រីចង់ដឹងពីរឿងពិតដែលបានកើតឡើងនៅតាមមន្ទីរក្រសួងដែលកន្លងមកលោកធ្លាប់តែស្ដាប់របាយការណ៍ពីរដ្ឋមន្ត្រីតែប៉ុណ្ណោះក្រៅពីការសួរសុខទុក្ខលោកនាយករដ្ឋមន្ត្រីក៏បានស្ដាប់កង្វល់ពីមន្ត្រីរាជការស្ដីពីបញ្ហាប្រតិវត្តផងដែរលោកផៃស៊
តាមរយៈការដំឡើងដើម្បីអាចឲ្យមន្ត្រីរាជការទាំងអស់មានជីវភាពកាន់តែប្រសើរស្របទៅតាមកំណើនសេដ្ឋកិច្ចរបស់កម្ពុជានាពេលបច្ចុប្បន្នសម្រាប់ខែមេសាខាងមុខមន្ត្រីរាជការនិងទទួលបានប្រាក់បៀវត្សរ៍យ៉ាងតិចបំផុត មន្ត្រីក្រសួងបានចូលរួមជំនួបជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃម្សិលមិញបានប្រាប់វិសុបារាំងដោយសុំមិនបញ្ចេញឈ្មោះថាលោកនាយករដ្ឋមន្ត្រីបានលើកឡើងពីកំណែទម្រង់ហិរញ្ញវត្ថុតាមប្រព័ន្ធធនាគារនិងការដំឡើងប្រាក់បៀវត្សរ៍ជាបន្តបន្ទាប់មន្ត្រីរូបនេះបានបន្តទៀតថាសម្រាប់ថ្ងៃបុណ្យចូលឆ្នាំខាងមុខលោកនាយករដ្ឋមន្ត្រីនឹងផ្តល់ប្រាក់ឧបត្ថម្ភចំនួន 50,000 រៀលសម្រាប់បុគ្គលិកម្នាក់ម្នាក់ផងដែរបើតាមតារាងកម្មវិធីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលវិសុបារាំងបានទទួលប្រមុខរដ្ឋាភិបាលនិងជួបជាមួយមន្ត្រីរាជការប្រមាណជាង 4,000នាក់មកពីក្រសួងបីបន្ថែមទៀតគឺក្រសួងកសិកម្មក្រសួងពាណិជ្ជកម្មនិងក្រសួងសង្គមការិច្ចជាចំនួនដែលគ្រោងធ្វើឡើងនៅថ្ងៃទី 2 មេសាខាងមុខ ជំនួបរបស់ប្រមុខរដ្ឋាភិបាលកម្ពុជានាពេលនេះគឺគណៈដឹកការបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់ក្រុងនិងខិតជិតចូលមកដល់ទន្ទឹមនឹងនេះដែរអ្នកតាមដានសង្គមបានលើកឡើងថាជំនួបនេះគឺដើម្បីយកចិត្តមន្ត្រីរាជការសម្រាប់ការបោះឆ្នោតខាងមុខតែប៉ុណ្ណោះអ្នកវិភាគបានអះអាងថាជំនួបនេះប្រហែលជាគ្មានប្រសិទ្ធភាពនោះទេពីព្រោះថាប្រាក់បៀវត្សរ៍នាពេលបច្ចុប្បន្នមិនអាចឲ្យមន្ត្រីរស់នៅបានសមរម្យនោះឡើយប៉ុន្តែ
ដែលមានការជួបជុំគ្នាដើម្បីពិភាក្សាពីបញ្ហាសន្តិសុខនៅក្នុងខេត្តកំពង់ចាមនិងខេត្តកណ្ដាលដែលមានការប្រឆាំងនឹងអំពើហិង្សាក្នុងចំណោមប្រជាពលរដ្ឋដែលរស់នៅក្នុងខេត្តកណ្ដាលគឺពឹងផ្អែកទៅលើសមត្ថភាពឃុំសង្កាត់តែប៉ុណ្ណោះដូច្នេះការជួបជុំមួយមន្ត្រីនៅថ្នាក់ជាតិគឺជារឿងផ្សេងតែប៉ុណ្ណោះ តុលាការកំពូលនៅព្រឹកថ្ងៃទី31ខែមីនាឆ្នាំ2023បានសម្រេចមិនអនុញ្ញាតឲ្យលោកនីចរិយាអគ្គលេខាធិការរងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅក្រៅខុមបណ្ដោះអាសន្នទីលោកសំសុគងមេធាវីកាពីក្តីលោកនីចរិយាបានប្រាប់ពីមូលហេតុថាដោយសារលោកនីចរិយាជាប់ចោតពីបទសមគំនិតនៅក្នុងអង្គភាពសោកបានសាសីដែលជាបទល្មើសឧក្រិដ្ឋទើបកំពូលសម្រេចដូច្នេះ
លោកខងពុធិអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានលើកឡើងថាកោចបនិងចេញសេចក្តីប្រកាសហាមិនអោយគណៈបកនយោបាយប្រកាសលទ្ធផលជាមុននៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដែលធ្វើឡើងនៅក្នុងខែមិថុនាខាងមុខនេះការលើកឡើងរបស់អ្នកនាំពាក្យកោចបធ្វើឡើងនៅក្នុងសិក្ខាសាលាពិគ្រោះយោបល់ស្តីពីការត្រៀមលក្ខណៈរបស់អ្នកសារព័ត៌មាននិងប្រព័ន្ធផ្សព្វផ្សាយសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សា
ពីកោចបោមានប្រព័ន្ធផ្ញើលទ្ធផលពីការិយាល័យបោះឆ្នោតច្បាស់លាស់សូមជម្រាបជូនថាកាលពីឆ្នាំ2023កន្លងទៅគណៈបកប្រជាជនកម្ពុជាបានរងការចាប់ប្រកាន់ថាបានប្រកាសលទ្ធផលមុនការចេញលទ្ធផលពីកោចបោសូមស្ដាប់លោកហងពុធី ในขนมลูกห้องปุถีกบาลลึกลางทางกจบอหนึ่งห้ามมันเอามีนกาสตุงมาเตะมุนกาบอชนัดกรมประชาคมสังกัดทางมุกนิติลูกทากาสตุงมาเตะมุนกาบอชนัดอาจนอบเอามีนกาวิเพียหายปักปอลเกติยุระบอกคณะปะนโยบาย ស្ថានទូតកម្ពុជាប្រចាំប្រទេសស្វីសបានជួលដំណឹងថាលោកវិជ្ជបណ្ឌិតពុំមានអរិជ្ញាអោយទទួលជួបភ្ញៀវដែលមានបំណងទៅសួរសុខទុក្ខលោកលោកនៅឡើយទេនេះបើតាមសេចក្តីប្រកាសតាមទំព័រ Facebook របស់ស្ថានទូតកម្ពុជាប្រចាំប្រទេសស្វីសកាលពីថ្ងៃម្សិលមិញសូមជម្រាបជូនថាកាលពីថ្ងៃទី21ខែមីនាឆ្នាំ2017មន្ទីរពេទ្យមនុស្សធម៌ដ៏ធំនៅកម្ពុជាគន្ធបុប្ផាបានប្រកាសឲ្យដឹងថាលោកវិជ្ជបណ្ឌិតបេអារិជ្ញាដែលជាស្ថាបនិកមន្ទីរពេទ្យគន្ធបុប្ផាបាននឹងកំពុងធ្លាក់ខ្លួនឈឺ ធ្ងន់ហើយកំពុងទទួលការសង្គ្រោះនៅឯមន្ទីរពេទ្យក្នុងប្រទេសស្វីសចាប់ពីថ្ងៃទី1ដល់ថ្ងៃទី3មេសាភ្លៀងនៅបន្តធ្លាក់ពីមធ្យមទៅខ្លាំងនៅស្ទើរទូទាំងប្រទេសកម្ពុជានេះបើតាមសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនៅថ្ងៃទី61ខែមីនាកាលពីម្សិលមិញសេចក្តីជូនដំណឹងនេះបានឲ្យដឹងថានៅពេលខាងមុខនេះនឹងមានបាតុភូតធម្មជាតិចំនួន3ដែលក្នុងនោះមានកំនួយខ្យល់ដែលបក់មកពីសមុទ្រចិនខាងត្បូងច្រឡំសម្ពា
រហូតដល់ថ្ងៃទី3ខែមេសាបាទតាមក្រសួងធនធានទឹកការជួបប្រសពគ្នានៃបាតុភូតធម្មជាតិទាំង3ខាងលើនឹងបង្កឲ្យមានអាកាសធាតុនៅប្រទេសកម្ពុជាមានស្ថានភាពភ្លៀងធ្លាក់ពីមធ្យមទៅច្រើនលាយឡំជាមួយនឹងបាតុភូតផ្គររន្ទះនិងខ្យល់កន្ត្រាក់តាមបណ្ដាខេត្តមួយចំនួន យើងផ្ដាប់ព័ត៌មានអន្តរជាតិដែលនិយាយពីបារាំងប្រមុខការទូតបារាំងលោកហ្សង់ម៉ាក់ហៃរ៉ូលបានលើកឡើងនៅថ្ងៃសុខមសិលមិញថាក្នុងការព្យាយាមរកកិច្ចព្រមព្រៀងសន្តិភាពឲ្យស៊ីរីគេមិនត្រូវផ្ដោតលើអំណាចរបស់ប្រធានាធិបតីអាសាទីរដ្ឋាភិបាលអាមេរិកទើបតែបានប្រកាសនៅថ្ងៃប្រហ័សពីជំហរមិនផ្ដោតលើអំណាចរបស់លោកអាសាទជាអតិភិបក្នុងការស្វែងរកដំណោះស្រាយវិបត្តិសង្គ្រាមនៅស៊ីរីយើងស្ដាប់ក្រុមស៊ីនសូលីណ
គេមិនត្រូវផ្ដោតលើលោកអាសាទទេក្នុងការព្យាយាមរកកិច្ចព្រមព្រៀងសន្តិភាពឲ្យស៊េរីសង្គ្រាមស៊េរីរ៉ាំរ៉ៃប្រមួយឆ្នាំហើយហើយកន្លងមកបារាំងតែងទាមទារឲ្យលោកអាសាទចេញពីអំណាចមុនមាននយោបាយអន្តរការស៊េរីប្រមុខការទូតបារាំងលើកឡើងថាការរក្សាទុកអំណាចឲ្យលោកអាសាទមិនមែនជាសំណួរដែលត្រូវចោទសួរឡើងទេតែគេត្រូវចោទសួរទៅវិញថាតើសហគមន៍អន្តរជាតិគោរពតាមកិច្ចសន្យារបស់ខ្លួនដែរទេថ្ងៃសុក្រនេះលោកចង់មកអៃរ
ដោយសារតែការបោះឆ្នោតនៅអង្គការសហប្រជាជាតិខែធ្នូឆ្នាំ2015ដែរសេចក្តីសម្រេចអង្គការសហប្រជាជាតិឆ្នាំ2015ចែងពីការចរចានយោបាយសម្រាប់អន្តរការណ៍ស៊េរីជាដើមសម្រាប់បារាំងគេមិនត្រូវគិតតែលើផ្នែកយោធាទេគេត្រូវគិតពីការចរចានយោបាយសម្រាប់អន្តរការណ៍ស៊េរីឲ្យសមស្របតាមសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិខែធ្នូឆ្នាំ2015ដែរសេចក្តីសម្រេចអង្គការសហប្រជាជាតិឆ្នាំ2015ចែងពីការចរចារវាងក្រុមប្រឆាំងនិងរដ្ឋាភិបា
ចាប់តាំងពីថ្ងៃប្រហ័សរដ្ឋាភិបាលវេណេស៊ុយអេឡាបានរងគ្រាប់ភ្លៀងរិះគន់ពីសហគមន៍អន្តរជាតិនឹងការថ្កោលទោសពីក្រុមអ្នកប្រឆាំងបន្ទាប់ពីតុលាការកំពូលរបស់ប្រទេសនេះបានសម្រេចដកហូតអំណាចនីតិបញ្ញត្តិពីរដ្ឋសភាមកគ្រប់គ្រង ស្ថានទូតប្រទេសបារាំងប្រចាំនៅក្រុងប៉េកាំងនៅថ្ងៃសុក្របានអំពាវនាវឲ្យប្រជាជនបារាំងរស់នៅក្នុងប្រទេសចិនឲ្យប្រុងប្រយ័ត្នខ្លួនបន្ទាប់ពីមានជនជាតិបារាំងម្នាក់ត្រូវគេចាក់នឹងកំបុតនៅក្រុងសៀងហៃកាលពីថ្ងៃពុធ។ពលិជនបានចាប់ខ្លួនជនដៃដល់ដែលប៉ូលីសវាយតម្លៃថាមានជំងឺផ្លូវចិត្ត។យើងបានចាប់ព័ត៌មានអន្តរជាតិដោយនាយកពីអូតង់ ជំរុញឲ្យប្រទេសសមាជិកអូតង់បង្កើនថវិកាសម្រាប់ចំណាយយោធារបស់អូតង់គឺជាទិសដៅដែលប្រមុខការបរទេសអាមេរិកបានកំណត់តាំងពីមិនទាន់បានដាក់ជើងជាន់ទីស្នាក់ការអង្គការអូតង់នៅទីក្រុងប្រូសែលនៅថ្ងៃសុក្រម្សិលមិញនៅក្នុងឱកាសជំនួបប្រជុំថ្នាក់រដ្ឋមន្ត្រីការបរទេសរបស់ប្រទេសសមាជិកអូតង់លោករដ្ឋមន្ត្រីការបរទេសអាមេរិកបានបញ្ជាក់ប្រាប់ផងទៀតឲ្យប្រទេសសមាជិកអូតង់ផ្សេងទៀតគោរពតាមការសន្យាគឺបង់វិភាគទីរបស់
នៅទស្សនកិច្ចការកណ្ដាលរបស់អង្គការអូតង់នៅក្នុងទីក្រុងប្រូសែលរដ្ឋមន្ត្រីការបរទេសអាមេរិកលោកវិលសនមានសារច្បាស់លាស់ដែលត្រូវប្រកាសប្រាប់ប្រទេសសមាជិកអូតង់ ចាប់ពីពេលនេះរហូតដល់ដំណាក់ឆ្នាំប្រទេសសមាជិកទាំងអស់របស់អង្គការសម្ព័ន្ធអូតង់ត្រូវតែបំពេញកាតព្វកិច្ចរបស់ខ្លួនឬក៏ដាក់ចេញកម្មវិធីដែលអាចឲ្យគេគោរពធ្វើតាមការសន្យានៅក្នុងការបង់ប្រាក់វិភាគទានសម្រាប់ការចំណាយយោធារបស់អូតង់ប្រទេសដែលមិនទាន់មានកម្មវិធីច្បាស់លាស់ត្រូវតែរៀបចំចាប់ពីពេលតទៅចំណាយប្រទេសដែលមានកម្មវិធីរួចហើយត្រូវតែប្រឹងប្រែងសម្រាប់គោលដៅដើម្បីអាចបង់ប្រាក់ពីភាគរយនៃផលិតផលនៅ
ប្រធានាធិបតីថ្មីរបស់អាមេរិកលោកដូណាល់ត្រាំបានធ្វើឲ្យអឺរ៉ុបភ័យព្រួយនៅពេលដែលលោកដូណាល់ត្រាំធ្លាប់បានធ្វើឲ្យអឺរ៉ុបភ័យព្រួយនៅពេលដែលលោកដូណាល់ត្រាំធ្លាប់បានធ្វើឲ្យអឺរ៉ុបភ័យព្រួយនៅពេលដែលលោកដូណាល់ត្រាំធ្លាប់បានធ្វើឲ្យអឺរ៉ុបភ័យព្រួយនៅពេលដែលលោកដូណាល់ត្រាំធ្លាប់បានធ្វើឲ្យអឺរ៉ុបភ័យព្រួយនៅពេលដែលលោកដូណាល់ត្រាំធ្លាប់បានធ្វើឲ្យអឺរ៉ុបភ័
ដែលលោកបានយេចាត់ទុកអង្គការអូតង់ថាជាអង្គការហួសសម័យ ដែលបានបង់ប្រាក់គ្រប់គ្រាន់2%នៃ PIB ទៅឲ្យអូតង់តែប៉ុណ្ណោះអាមេរិកទទួលបន្ទុករ៉ាប់រងប្រមាណ70%នៃថវិកាយោធាសរុបរបស់អូតង់តាមរបាយការណ៍របស់អូតង់ជាផ្សាយនៅខែមីនេះអាមេរិកបានវិភាគទានប្រាក់ប្រមាណជាង600រយ74លានដុល្លារនៅឆ្នាំ2006ពោលគឺ3%នៃផលិតផលនៅក្នុងសុខសរុបអាមេរិកតាំងតែពីមុនរដ្ឋបាលលោកដូណាល់ត្រាំម្លេះអាមេរិកបានតវ៉ាពីរឿងបង់ថវិកាមិនស្មើភាពគ្នានេះនៅក្នុងចំណោមប្រទេសសមាជិកទាំង28
ដែលបានបញ្ជាឲ្យប្រទេសអឺរ៉ុបនិងសហភាពអឺរ៉ុបបានបញ្ជាឲ្យប្រទេសអឺរ៉ុបនិងសហភាពអាមេរិកបញ្ឈប់ការប្រឆាំងនឹងការលួចចម្លងវីរុសកូវីដ-19 នៅក្នុងពេលដែលប្រទេសអឺរ៉ុបផ្សេងទៀតលែងគិតគូរចង់បន្ថែមវិភាគទាននៅក្នុងកិច្ចយុទ្ធសាស្ត្រតាំងតែពីឆ្នាំ2000មកម្ល៉េះ
Chubarang RFI Phnumping 92 MHz Siem Reap 92 MHz Bat Dam Bong Krong Prasianu Nang Kampong Cham 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៅទីនេះលោកអ្នកនាងបានស្ដាប់ដំបូងគឺជានីតិបច្ចុប្បន្នភាពកម្ពុជាក្នុងសប្ដាហ៍នេះគឺជាការស្រុបព្រឹត្តិការណ៍កម្ពុជាសំខាន់ៗរៀបចំជូនដោយស្រីសុភ័ក្របន្តមកគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលញឹមសុផលលើកឡើងអំពីការផ្ដល់សេចក្ដីឲ្យកូនជនអន្តរប្រវេសន៍គឺខុសច្បាប់តើរឿងនេះគួរមានការសាររើឡើងវិញដោយរបៀបណា នឹងបន្តមកទៀតលោកអ្នកនាងបានស្ដាប់នីតិបទយកការរបស់ហេញដាំស្ដីអំពីលោករស់វ៉ាន់អ្នកអភិរក្សសត្វព្រៃព្រួយបារម្ភពីការបាត់បង់ពូជសត្វកម្រដោយសារតែដីសម្បត្តិសេដ្ឋកិច្ចបច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះតើនៅទូទាំងប្រទេសកម្ពុជាក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះកើតឡើងយើងស្ដាប់ស្រីសុភ័ក្រ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាប្រធានគណៈបកប្រជាជនកម្ពុជាផងនោះកាលពីព្រឹកថ្ងៃអាទិត្យទី21មីនាបានជួបសំណេះសំណាលជាមួយបេក្ខភាពក្រុមប្រឹក្សាឃុំសង្កាត់របស់ខ្លួននៅទូទាំងរាជធានីភ្នំពេញនាមជ្ឈមណ្ឌលកោះពេជ្រជាចំនួនមួយដែលត្រូវអ្នកឃ្លាំមើលការអភិវឌ្ឍសង្គមយល់ឃើញថាគឺជាការស្ដារឡើងវិញនៅចំនួនអ្នកគាំទ្រក្នុងរាជធានីភ្នំពេញបន្ទាប់ពីការចុះថយក្នុងការបោះឆ្នោតជាតិឆ្នាំ2013កន្
ដែលទាំងអស់ធ្វើការប្រកួតប្រជែងគ្នាលើគោលនយោបាយនៃគណៈបកនីមួយៗគឺដើម្បីជៀសវាងការវាយប្រហារគ្នាដោយពាក្យសម្ដីអសុរោះហើយអ្វីៗគឺទុកឲ្យប្រជាពលរដ្ឋជាអ្នកសម្រេចនៅថ្ងៃអាទិត្យដដែលលោកខឹមវាសនាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានថ្លែងថាបើលោកជាឆ្នោតលោកនឹងធ្វើច្បាប់លុបចោលងារឯកឧត្តមលោកជំទាវចៅពីវេទិកាសាធារណៈនៅខេត្តបាត់ដំបងលោកបានបញ្ជាក់ថាការលុបចោលងារឯកឧត្តមលោកជំទ
ក្នុងការផ្សព្វផ្សាយពីសក្តានុពលទេសចរខេត្តជាប់ដងទន្លេរបស់កម្ពុជាពិធីបុណ្យទន្លេធ្លាប់បានរៀបចំឡើងលើកទី1នៅក្នុងខេត្តក្រចេះនេះឆ្នាំ2015បន្ទាប់មកឆ្នាំ2016រៀបចំធ្វើនៅខេត្តកំពង់ចាម លោកនាងកំពុងស្ដាប់ការសរុបព្រឹត្តិការណ៍កម្ពុជាប្រចាំសប្តាហ៍ រដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈលោកស្រីភឿងសក្កណានៅថ្ងៃអាទិត្យទី26មីនាបានអញ្ជើញរៀបចំពិធីបួងសួងសុំម្ចាស់ទឹកម្ចាស់ដីដើម្បីចាប់ផ្ដើមដំណើរការសាងសង់អគារសិក្សានៃសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈដែលមានទីតាំងនៅក្នុងសង្កាត់ជ្រោយចង្វារាជធានីភ្នំពេញ អគារសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈថ្មីត្រូវបានសាងសង់លើផ្ទៃដី3ហិកតានៅតំបន់អភិវឌ្ឍន៍ជ្រោយចង្វារជំហានដំបូងការសាងសង់អគារនេះត្រូវចំណាយថវិការដ្ឋាភិបាលប្រមាណជា12លានដុល្លារសហរដ្ឋអាមេរិក ដោយឡែកក្រសួងអប់រំកំពុងរៀបចំសាងសង់ផ្ទះជាច្រើនខ្នងសម្រាប់គ្រូបង្រៀននៅតាមជនបទស្នាក់នៅលោកអង្គជនាប្រធានយុគធានធានាគុណភាពអប់រំបានបញ្ជាក់ថាការសាងសង់នេះនឹងជួយលើកកម្ពស់កម្រិតជីវភាពរស់នៅរបស់គ្រូបង្រៀននៅតំបន់ជនបទដាច់ស្រយាលសម្ដៅលើកទឹកចិត្តគ្រូបង្រៀនឲ្យទៅបង្រៀនដល់សិស្សានុសិស្សនៅតំបន់ដាច់ស្រយាលក្រសួងអប់រំជឿជាក់ថាការសម្រេចសាងសង់កន្លែងស្នាក់នៅសម្រាប់គ្រូបង្រៀននៅតាមតំបន់
ដែលបានប្រើនៅក្នុងការបោះឆ្នោតថ្នាក់ជាតិឆ្នាំ 2013 ពីព្រោះការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ 2017 នេះមានលេខរៀងខុសៗគ្នានៅតាមឃុំសង្កាត់ពោលគឺមិនដូចការបោះឆ្នោតឆ្នាំ 2013 ឡើយ
ដោយសន្តិភាពសន្តិសុខដោយសេរីនិងយុត្តិធម៌គ្មានការកម្រៀមកំហែងអំពាវនាវឲ្យគ្រប់បណ្ដាបកនយោបាយទាំងអស់ធ្វើសកម្មភាពដោយគោរពនៅក្រមសីលធម៌យើងត្រូវយកអ្នកឃោសនាពាណិជ្ជកម្មធ្វើជាគំរូអ្នកឃោសនាពាណិជ្ជកម្មគឺគ្រាន់តែឃោសនាអំពីទំនិញរបស់ខ្លួនតែប៉ុណ្ណោះតែគេមិនបានបន្តបង្អាប់នៅទំនិញអ្នកដទៃទេលោកអ្នកនាងកំពុងស្ដាប់ការសរុបព្រឹត្តិការណ៍កម្ពុជាប្រចាំសប្ដាហ៍ បតាមសេចក្តីរាយការណ៍ពីកន្លែងកើតហេតុអ្នកបើកបរយន្តបង្កហេតុត្រូវពលរដ្ឋអូចេញពីរថយន្តហើយប៉ុនប៉ងកំទេចរថយន្តបង្កហេតុចោលព្រមទាំងព្រួតគ្នាឡោមព័ទ្ធអ្នកបង្កហេតុវាយរបួសធ្ងន់ធ្ងរមានឈាមកកក្នុងខួរក្បាលនិងប្រេះស្រាំរលាអ្នកជំនាញខាងសុវត្ថិភាពចរាចរណ៍ចាត់ទុកថាការប្រើប្រាស់អំពើហិង្សារបស់ពលរដ្ឋលើអ្នកបើកបរបង្កហេតុជាសញ្ញាណអវិជ្ជមានមួយដែលជំរុញឲ្យអ្នកបើកបរផ្សេងទៀតអាចយកលេសន
ដែលជាការឆ្លើយតបទៅនឹងសំណើរបស់ក្រសួងសុខាភិបាលសូមសេចក្តីសម្រេចចំពោះករណីនាំចេញទឹកដោះម្តាយពីកម្ពុជាទៅលក់បន្តនៅបរទេស ដោយឡែកបន្ទប់ស្ថានភាពស្ដីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017បានចាប់ផ្ដើមដំណើរការងាររបស់ខ្លួនហើយនៅថ្ងៃអង្គារទី21ខែមីនាខណៈដែលការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅសល់ប្រមាណ2ខែទៀតប៉ុណ្ណោះបន្ទប់ស្ថានភាពនេះគឺជាការប្រមូលផ្ដុំអង្គការសង្គមស៊ីវិលក្នុងគោលបំណងស្វែងរកលទ្ធផលបោះឆ្នោតមួយដែលឯករាជ្យពីគណៈបកនយោបាយនិងកោជបហើយអាចទទួលយកបានតាមរយៈការដាក់ពង្រ
ដោយសារលោកវិជ្ជាមិត្តប៊ីអារិឈ្នើកំពុងធ្លាក់ខ្លួនឈឺធ្ងន់និងកំពុងសម្រាប់ព្យាបាលនៅប្រទេសស្វីសបច្ចុប្បន្នមន្ទីរពេទ្យគុណធៈបុប្ផាមានបុគ្គលិកបម្រើការងារចំនួន 2,500 នាក់ហើយបើទោះបីជាស្ថានភាពនេះធ្លាក់ខ្លួនឈឺយ៉ាងណាលោកនៅតែអះអាងថាមន្ទីរពេទ្យគុណធៈបុប្ផាគ្រប់សាខាទាំងភ្នំពេញនិងសៀមរាបនៅតែដំណើរការជាធម្មតាឈិតក្នុងឱកាសនេះអង្គក្រុមហ៊ុនសូមរំលឹកពីប្រវត្តិខ្លះៗនៃ
លោកវិច្ឆិមនិតបេអារីឆ្នើមានវ័យ76ឆ្នាំគឺជាជនជាតិស្វីដំបងឡើយលោកបេអារីឆ្នើបានធ្វើការឲ្យកាកបាទក្រហមប្រទេសស្វីតែក្រោយមកលោកត្រូវបានបញ្ជូនមកកម្ពុជានៅក្នុងចន្លោះឆ្នាំ1961ដល់ឆ្នាំ1965តែលោកត្រូវបង្ខំចិត្តចេញពីប្រទេសកម្ពុជាវិញក្រោយខ្មែរក្រហមចូលកាន់កាប់ហើយនៅឆ្នាំ1961លោកបេអារីឆ្នើបានត្រឡប់មកកម្ពុជាវិញនិងសុំឲ្យរដ្ឋាភិបាលសាងសង់មន្ទីរពេទ្យគន្ធបុប្ផាឡើងវិញបន្ទ
ដែលពលរដ្ឋនិយមហៅជាទូទៅថាពេទ្យទេវតាដែលព្យាបាលកុមារខ្មែររាប់ម៉ឺនអ្នកក្នុងមួយឆ្នាំមួយឆ្នាំឥតគិតថ្លៃនោះរហូតមកដល់ពេលនេះមានអាយុកាល 25 ប្រមោទថាវិការជួយទ្រទ្រង់មន្ទីរពេទ្យគន្ធបុប្ផាក្រៅពីនេះថាវិការទ្រទ្រង់មន្ទីរពេទ្យគន្ធបុប្ផាបានមកពីរដ្ឋាភិបាលស្វីសផ្ដល់ជំនួយ4លានដុល្លារនៅរៀងរាល់ឆ្នាំរដ្ឋាភិបាលកម្ពុជាជិត10លានដុល្លារនៅរៀងរាល់ឆ្នាំ ដោយក្នុងនោះនៅឆ្នាំ2015រដ្ឋាភិបាលបង្កើនថវិកាវិភាគទានជាសាច់ប្រាក់ចំនួន2លានដុល្លារអាមេរិកហើយឆ្នាំ2016រដ្ឋាភិបាលបង្កើនថវិកាវិភាគទានសាច់ប្រាក់រហូតដល់6លានដុល្លារដើម្បីជួយដល់មន្ទីរពេទ្យគន្ធបុប្ផាសូមបញ្ជាក់ថាកិត្តិកម្មឆ្នាំ2016មន្ទីរពេទ្យគន្ធបុប្ផាបានចំណាយថវិកាអស់ជាង500លានដុល្លារនៅក្នុងការព្យាបាលកុមារកម្ពុជាហើយ21ឆ្នាំមកនេះមន្ទីរពេទ្យគន្ធបុប្ផាព្យាបាលកុមារចំនួន លោកនាយកកំពុងស្ដាប់ការសរុបព្រឹត្តិការណ៍កម្ពុជាប្រចាំសប្ដាហ៍គណៈបកសង្គ្រោះជាតិបានបញ្ជូនលក្ខន្តិកៈនៃសមាជវិសាមញ្ញដែលបានធ្វើវិសោធនកម្មទៅលើប្រការ43និង42ទៅកាន់ក្រសួងហាផ្ទៃហើយនៅថ្ងៃប្រហ័សទី30មីនាការសម្រេចបញ្ជូនលក្ខន្តិកៈថ្មីរបស់គណៈបកនៅពេលនេះគឺធ្វើឡើងបន្ទាប់ពីជំនួបជជែកគ្នារវាងតំណាងក្រសួងហាផ្ទៃនិងតំណាងគណៈបកសង្គ្រោះជាតិកាលពីថ្ងៃពុធមិនទទួលបានការត្រូវរកគ
ដោយសារតែមានវិធានការទប់ស្កាត់ដែលជាការចាក់ផ្សាយឡើងវិញថាលិខិតនៅគណៈបកសង្គ្រោះជាតិបញ្ជូនទៅឲ្យក្រសួងមហាផ្ទៃមិនបាននិយាយពីរឿងក្បាលម៉ាស៊ីនដឹកនាំគណៈបកប្រឆាំងទេគឺនិយាយតែពីវិសោធនកម្មតែប៉ុណ្ណោះ ដោយឡែកតកតងទៅនឹងនីតិវិធីឬបែបបទនោះគឺត្រូវរងចាំមើលក្រសួងមហាផ្ទៃពិនិត្យទៅលើវិសោធនកម្មលក្ខន្តិកៈថ្មីមួយនេះនេះបើតាមការបញ្ជាក់របស់លោកអេងឆៃអៀងទោះយ៉ាងណាគណៈបកសង្គ្រោះជាតិបានអះអាងថានឹងមិនចាំបាច់ធ្វើសមាជិកជ្រើសតាំងឡើងវិញទេដោយលក្ខន្តិកៈថ្មីបានយោងពីលក្ខន្តិកៈចាស់ក្នុងការបើកផ្លូវឲ្យប្រធានស្ដីទីក្លាយទៅជាប្រធានគណៈបកមួយរូបផ្លូវការតែប៉ុណ្ណោះរីឯអនុប្រធានគណៈបកគឺត្រូវស
ដែលជាច្បាប់កំពូលរបស់គណៈបក ឆ្លើយតបទៅនឹងសំណួរអ្នកសារព័ត៌មាននៅថ្ងៃនេះដែរលោកប៊ុនហ៊ុនអនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃបានបញ្ជាក់ថាក្រសួងមហាផ្ទៃមិនបានណែនាំទៅគណៈបកសង្គ្រោះជាតិឲ្យធ្វើយ៉ាងណាទេគឺក្រសួងប្រាប់ឲ្យធ្វើទៅតាមលក្ខន្តិកៈប៉ុណ្ណោះទើបមានការទទួលស្គាល់ដោយឡែកតាក់ទងទៅនឹងពាក្យស្លោកដូមេឃុំបំរើបៈដាក់មេឃុំបំរើរាសដែលពាក្យស្លោកនេះត្រូវបានចោទប្រកាន់ពីគណៈបកប្រជាជនកម្ពុជាថាមានចរ
ពីការមិនយកទៅប្រើប្រាស់ឬយ៉ាងណានោះលោកនាងកំពុងតែស្ដាប់ការសរុបព្រឹត្តិការណ៍កម្ពុជាប្រចាំសប្ដាហ៍អេរីស៊ីដូចរៀងរាល់ឆ្នាំដែរនៅថ្ងៃទី30មីនាគណៈបកសង្គ្រោះជាតិបានប្រារព្ធពិធីបង្សកោរំលឹកវិញ្ញាណក្ខន្ធជូនជនរងគ្រោះដែលបានស្លាប់បាត់បង់ជីវិតនៅក្នុងព្រឹត្តិការណ៍គប់ក្របបែកដៃទៅលើវងបាតកោការពារ20ឆ្នាំមុននៅមុខអតីតមន្ត្រីរដ្ឋសភាចាស់ ពិធីនៅក្នុងឆ្នាំនេះមានការចូលរួមពីលោកកឹមសុខាប្រធានថ្មីគណៈបក្សសង្គ្រោះជាតិលោកអេងឆៃអៀងលោកពុលហំរួមនឹងសមាជិកប្រមាណ200នាក់អ្វីដែលជាការកត់សម្គាល់លោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិក៏មានវត្តមាននៅក្នុងឱកាសនោះដែរតែតាមរយៈវីដេអូខនហ្វឺរិនខ្លឹមសារនៃសេចក្តីថ្លែងការណ៍គឺគ្មានអ្វីក្រៅពីការទទួលឲ្យរដ្ឋាភិបាលកម្ពុជានិងតុលាការស្វែងរកយុត្តិធម៌ជូនជនរងគ្រោះនោះទេ សាលារដ្ឋាភិបាលភ្នំពេញនៅថ្ងៃទី30មីនាបានចេញសារក្រមផ្ដន់ទោសលោកសំរងស៊ីដាក់ពន្ធនាគារមួយឆ្នាំ8ខែពីនៃជាប្រាក់10លានរៀលនិងបង្គាប់ឲ្យសងជំងឺចិត្តលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំនួន100រៀលសូមបញ្ជាក់ថាក្នុងសំណុំរឿងដែលចោទរដ្ឋាភិបាលកម្ពុជាថានៅពីក្រោយអំពើឃាតកម្មលើលោកកែមលីមានមនុស្សចំនួន3នាក់ហើយដែលត្រូវលោកនាយករដ្ឋមន្ត្រីប្តឹងពីបទបរិហាកេរដ្ឋាភិបាលថានៅពីក្រោយការស្លាប់របស់
ហ៊ុនសែនបានប្រកាសថាលោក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 ហ៊ុនសែ
លោកសំសុគងមេធាវីការពារក្តីលោកនីចរិយាបានប្រាប់ពីមូលហេតុថាគឺដោយសារលោកនីចរិយាជាប់ចោទពីបទសំគំនិតក្នុងអំពើសោកបានសាក់សីដែលជាបទល្មើសឧក្រិដ្ឋទើបតុលាការកំពូលសម្រេចដូច្នេះគូជំរាបថាលោកនីចរិយាជាប់ចោទពីបទសំគំនិតក្នុងអំពើសោកបានសាក់សីប្រព្រឹត្តទៅនៅរាជធានីភ្នំពេញកាលពីអំឡុងខែមិនិនាខែមេសាឆ្នាំ2016ក្នុងសំណុំរឿងបញ្ចុះបញ្ចូលកញ្ញាខុមចន្ទរាទីកាលពីនេះសហការឧបត្ថម្ភដោយ កែមប្រូប៊ីយោទិកជាផលិតផលធម្មជាតិ100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាសម្រួលដល់ការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងកែមប្រូប៊ីយោទិកជាផលិតផលពេទ្យអឹមនិងខនហ្វីរ៉ែលហើយចែកចាយដល់ក្រុមហ៊ុន DKSH សកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS សិនវិញយូជាក្រុមហ៊ុនតែមួយគត់ដែលនាំផ្ដាច់មុខកាហ្វេពីប៉ៃលិននិងម៉ាដូគិរីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC ដើម្បីកំណត់រីកចម្រើននិងសាលារៀនអន្តរជាតិអាមេរិកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតទៅលើគុណភាពវិន័យនិងសេវាកម្មឆមីទី2ចូលរៀនថ្ងៃទី 20 ខែមីនាឆ្នាំ 2017 នេះតទៅព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ តាមរយៈសន្និបាតបូកសរុបការងាររបស់អគ្គនាយកដ្ឋានអន្តរប្រវេសន៍កាលពីថ្ងៃសុក្រសំណិញបញ្ហាផ្ដាល់សេចក្តីខ្មែរទៅឲ្យកូនជនអន្តរប្រវេសន៍នៅក្នុងប្រទេសកម្ពុជាគឺជាប្រធានបទដ៏ធំមួយដែលក្រុមមន្ត្រីត្រូវជជែកគ្នារកត្រកចេញបញ្ហានេះត្រូវអ្នកតាមបានសង្គមនិងអ្នកវិភាគមួយចំនួនយល់ថាមានភាពស្មុគស្មាញដោយសារការផ្ដាល់សេចក្តីនេះត្រូវបានអនុវត្តជាយូរឆ្នាំមកហើយដោយអាជ្ញាធរមូលដ្ឋានក៏ប៉ុន្តែអាជ្
ยืนเป็นสองอันอาการที่อยู่ในทางแต่บาร์เราดูมาได้ยืนเป็นเจ้าประเทศสมบัติสมัยมุ่ยเอาจนปอดได้อันตรายตาย
ការដឹកឡើងរបស់នាយឧត្តមសេនីយ៍សុកផលដូចនេះបន្តពីអាញាធមូលដ្ឋានខ្មែរតាមរយៈមេឃុំចៅសង្កាត់បានទទួលស្គាល់និងចេញសម្បត្តិកំណើតដល់កូនជនអន្តោប្រវេសន៍អស់រយៈពេល លោកបណ្ឌិតកិនភៀសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយយល់ថាគេគួរតែពិនិត្យមើលនៅភាពស្របច្បាប់របស់ជនអន្តោប្រវេសន៍ដែលពោពេញដោយភាពស្មុគស្មាញ តារឿងសាររើតកតមជាមួយនឹងភាពស្របច្បាប់នៃជនអន្តរប្រវេសន៍កូនជនអន្តរប្រវេសន៍ថាតើជាសញ្ជាតិខ្មែរទឹកឬមិនទឹកឬក៏ការផ្ដល់ដោយខុសច្បាប់បែបណាយើងត្រូវតែពិនិត្យមើលសិនថាតើភាពស្របច្បាប់នៃជនអន្តរប្រវេសន៍ដែលគាត់រស់នៅស្រុកខ្មែរនោះសិនបើសិនជាគាត់អត់សញ្ញាភាពស្របច្បាប់សម្រាប់ការរស់នៅស្រុកខ្មែរផងដូច្នេះការដែលកូនគាត់កើតនៅស្រុកខ្មែរហើយចង់ទាមទារឬក៏បានទទួលការសញ្ជាតិណាមួយពីខ្មែរនឹងវាខុ
ហើយយើងធ្វើបែបនេះតាមទស្សនានហើយអញ្ចឹងយើងគិតមើលថាតើរឿងស្មុគស្មាញទៅថាអីតើអសន្នចិត្តដោយគាត់មានប្រសាសន៍មានថាយើងធ្វើបែបនេះតាមទស្សនានហើយអញ្ចឹងយើងគិតមើលថាតើរយៈពេលស្នាមឆ្នាំនេះនឹងមានត្រឹមតោះប្រវេសន៍ប្រមាណដែលរួចនៅលើដីខ្មែរហើយដល់គោលរបស់គាត់បានទទួលជាជាតិខ្មែរអានឹងជាចំណុចមួយដែលយើងត្រូវពិចារណាលោកយ៉ងកំអេង ដែលបានច្បាស់លាស់ហើយនឹងមានការពិនិត្យសារើឡើងវិញហើយនឹងអ្នកកំណត់ឲ្យច្បាស់យើងការពារខិតតីធៀបជាតិយ៉ាងម៉េចស្ដាប់បានមិនគេជឿមួយសំខាន់បាទលោកអែមសវណ្ណរាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយមួយរូបទៀតចាប់អារម្មណ៍ថាអ្វីៗត្រូវមានការអនុវត្តតាមច្បាប់ខ្មែរបើទោះណាជាមានការអនុញ្ញាតពីអាជ្ញាធរដែនដីហើយក៏ដោយតកតងទៅនឹងការផ្ដល់សញ្ជាតិដល់កូនជនអន្តោប្រវេសន៍ តាមគោលការណ៍ច្បាប់ធម្មតាបើច្បាប់យើងកម្រៃថាឥឡូវជនបរទេសដែលកើតនៅក្នុងខ្មែរមានរាជធានីខ្មែរអានឹងវាមិនអីទេដូចមួយនោះណាមានរាជធានីអានឹងវាមិនអីទេប៉ុន្តែនៅក្នុងករណីដែលច្បាប់កម្ពុជាអត់បានកំណត់ទេហើយកណៈបើអាជ្ញាធរដែលយើងដែលលោកអនុញ្ញាតកន្លងមកនោះគឺវាខុសច្បាប់ เรื่องเราจะได้ข้อสรุปแต่ในเรื่องเราจะยึดติดการคือหลังเว้นแต่ถ้าสายเรื่องหลังเว้นนะให้ผู้ดูก่อนเลือกหลังตามสัญญาเมื่อไหร่อาจจะเรียนจำหาที่ไรจะเป็นการเซ็นบานในโครงสังคมเช่นเกิดการได้สำคัญคือผู้ยำเรียนจำฉบับโดยยิ่งมองเหมือนทางไงหนึ่งก็ประกาศจับเคยเป็นไงก็เพื่อพร้อมฉบับเพื่อมาในทางความยึดติดกับก็ปลอดเอาที่เป็นข้อสรุปตามโครงการตามระบบบริจีนจะตามที่ให้เรื่องต้องหาท่านมาลุก ក្រៅពីជាតិក្រៅជនជាតិបរទេសឬក្រៅជនទាំងឡាយណាដែលមានគុណសម្បត្តិពិសេសសម្រាប់ពលរដ្ឋខ្មែរហ្នឹងបានគេផ្ដល់សិទ្ធិឲ្យជាមួយគ្នានេះលោកឧត្តមសេនីយ៍កែវ៉ាន់ថនអគ្គនាយករងអគ្គនាយកដ្ឋានអន្តោប្រវេសន៍ក្រសួងមហាផ្ទៃបញ្ជាក់ថាអាញាធរបស់លោកនឹងធ្វើការបដិសេធការទទួលស្គាល់លើកមុនដោយអាញាធរដែនដីនៅក្នុងពេលខាងមុខចំពោះសម្បត្តិកំណើតរបស់ជនបរទេសដែលដាក់ កូននោះជាសញ្ជាតិខ្មែរនោះគឺជារឿងខុសច្បាប់ហើយចង់និយាយថាជនបរទេសទាំងសងខាងទាំងប្តីទាំងប្រពន្ធគាត់ជាជនបរទេស
hơi đo tê con miền côn cạn côn máu từ phơi sầm bọt cẩm nát hãy đặt tha chỉ khăm ái lấn cứ chỉ khó sầm hỏi cứ cây cây xa tiếng ní dương ban chầm lớn và mồ bồ đồng hỏi hơi dương cẩm phong tại phơi cà vai đầm lái đầm bay phơi mồ cẩm phiệt cây cây xa nằng cây xa mình trầm trơ tam sầm tê hãy anh cốt dương nằng bạch khai mê xa ní dương nằng bông sầm hỏi dương nằng phơi cà phản xài lúc mình đặt cần thiết còn tro nơi chầm nát cà rồi bỏ anh nhà thố ta trơ cổ rúp nêu cô ca sanh chiết rồi bỏ sầm bạc khăm ái បើសិនជាគេមានកលការក្នុងការកែប្រែនៃសម្បត្តិកំណើតតទៅជាមួយនឹងការផ្ដោតជាទិសឬមិនផ្ដោតជាទិសនោះគឺជាការល្អហើយក៏ប៉ុន្តែជាបឋមយើងត្រូវធ្វើអត្តញ្ញាណកម្មឲ្យបានច្បាស់លាស់ខាងតើដំណើរជាជឿនតទៅវិស័យប្រកបហើយមានទឹកទួលនៅក្នុងសម័យបានដល់ជាណាបើយើងយកតាមសម្បត្តិជាតិរបស់យើងដើម្បីបានទទួលជាតិស្មារតីមានកលការពីរ คือที่มุ่ยโกงการแต่เอาทางโกงการเจียดกับน้ำนี่คือเมนูทางก่อนเมียนอภิมาได้ได้ชีวิตเจ็ดมาอันนั้นคือบางมอบที่เหลือขณะทำเจียดแต่บางตามเจียดเป็นเจียดเอาที่อภิมาได้ให้นั่งเหลือขณะที่ที่คือการเจียดการเพื่อเจียดตกในกรรมให้การเพื่อเจียดตกในกรรมนั่นหมายถึงการเอาได้ขณะทำเจียดขมาได้ใส่บ่อวัดที่บางเยื่อมันอ่านยานแบบนี้โดยเฉพาะในวันนาปฏิมาจุนเต้ลูกศาสตราจารย์แอมสวรรณระบันไทม์ได้บรรทุกอัญญาโทษใด ก็ทำเมียนวิเทียนก้ามันได้ยิงกล่าวมอยิงส่วนมากหน่อยซาตาเนี่ยแต่เราเสียเสียแต่เราหลังจากจบปฐมนาถนั้นเมียนได้ดักตัวคนนะก็ถ้าเธอเข้าชิบับก็ทำเมียนเนี่ยจิ้งหันนะตัวเองก็เสียอายคือบ้านบ้านกุมไรโยหอบไปอันนั้นคือเข้าชิบับสุดท้ายได้ทำแต่ทำแต่เป็นเรื่องโครงการในน้อมรูปการโครงการชิบับพยายามตัวเมียนสมัติเกิดนี่เพื่ออนุวัตสารชิบับเมียนเมียนจะได้จะคลองการเราเสียเสียให้ตัดในวิสันนั้นก็ต่อที่ ជាមួយគ្នានេះនាយឧត្តមស្នេយ៍សុផលឲ្យដឹងថាពេលនេះត្រូវតែមានការដោះស្រាយជុំវិញភាពមិនច្បាស់លាស់លើបញ្ហាអន្តោប្រវេសន៍និងរឿងសញ្ជាតិនេះ นั่นคือความเดือดร้อนทุกตัวเดือดร้อนไปรู้จะต้องไว้เจอปัจจัยการเงินเรายินดีจะหายินรวมเรียนอัตราการเงินเชื่อต่อยืนมุ้ยพบสำคัญนะเมื่อเชื่ออัตราเงินนั้นนั้นเราต้องการที่ต้องมาเป็นนั้นกรมกรมเชื่อต่อเตียงเตาไว้ต่างหรือแม้ว่าใครจะยืนใจเชื่อเพียงตามความเปลี่ยนแต่ใครก็จะยืนยืนเป็นมาจะมาเป็นนะ ประชุมรับไว้ยืมมาที่ประเทศต่างๆประเทศนี้ประเทศนั้นยืมมาเลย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 ประเทศนั้นยืมม
ការចិត្តគូក្រាន់តែជាការចិត្តគូប៉ុន្តែបើសិនជាយើងមិនដឹងថាអ្នកណាខ្មែរអ្នកណាជនបន្តប្រវេសន៍អ្នកណាជនបន្តប្រវេសន៍ថាណាជនបន្តប្រវេសន៍ស្រោចច្បាប់និងមិនស្រោចច្បាប់តောင်းយើងទៅថាគាត់នៅចិត្តប្រហែលនឹងយើងចិត្តអត់សង្ឃឹមផងនឹងកំផានឡើយដល់កំណត់ថាគាត់ត្រូវបានសេចក្តីខ្មែរការផ្ដល់សម្បត្តិកំណើតឲ្យយើងឃើញថានៅចំណុចហ្នឹងយើងនៅមានបញ្ហាច្រើននៅត្រូវដោះស្រាយហើយជារឿងមួយស្មុគស្មាញណាស់តែលោ
ហើយធ្វើមកកភិបបានន័យថានៅរាជកោបដិសេធចោលលិខិតរដ្ឋបាលកម្ពុជាដែលជន់មកទេកំពុងកាន់ប្រើប្រាស់នេះគឺខុសច្បាប់ហើយយើងកំពុងតែបោកស្រុកវាយតម្លៃហើយនឹងធ្វើការនិរាយកោចោលបាទសូមបញ្ជាក់ថានៅក្នុងឱកាសបិទសន្និបាតអគ្គនាយកដ្ឋានអន្តោប្រវេសន៍កាលពីម្សិលមិញលោកឧបនាយករដ្ឋមន្ត្រីសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានយល់ព្រមនឹងអនុញ្ញាតឲ្យមានសម្បត្តិកំណត់ប្រភេទថ្មីដោយឡែកប្រើសម្រ
bên thay vì các đạo vĩ chúa lục nền nướng ai chôn tự án rồi sắp gặp sai lang vĩnh công vị thi tăng sống rồi bỏ vĩ chúa barang RFI nước nông kỳ hạ tổng phố www.khmer.ofi.fo rưu chi phí xa barang www.khmer.rfi.fr លោករូវ៉ាន់គឺជាប្រធានក្រុមផ្នែកស្រាវជ្រាវសត្វព្រៃនៃដែនជម្រកសត្វព្រៃគូលីនប្រមទៀបនៅក្នុងទឹកដីខេត្តព្រះវិហារក្នុងកិច្ចការងារជាអ្នកអភិរក្សសត្វព្រៃនិងសត្វកម្រជិតផុតពូជលោករូវ៉ាន់បានដើររុករៀនព្រៃរាប់សិបម៉ឺនហិកតាហើយលោកដេករស់នៅក្នុងព្រៃច្រើនជាង ប្រមាណជាដល់5ឆ្នាំមកនេះលោករស់វ៉ាន់បញ្ជាក់ថាប្រៃឈើកាន់តែហិនហោចទៅហើយសត្វប្រៃនិងសត្វកម្រក៏កាន់តែស្បាយទៅស្បាយទៅដែរថ្លែងផ្ញើសារសម្លេងពីក្នុងប្រៃអ្នកអភិរក្សរូបនេះសង្ឃឹមថាស្ថាប័នពាក់ព័ន្ធនឹងក្មេងជាន់ក្រោយជួយកិត្តគូទាំងអស់គ្នាផងដូច្នេះសូមស្ដាប់ប្រវត្តិជីវិតនិងដំណើរការងាររបស់លោករស់វ៉ាន់ដែលជាបាតយកការបស់ហេញឧត្តមដូចតទៅវាហើរឡើងព្រមព្រៀងហ្មងគូធំៗហ្នឹង ประมาณกิโลได้ครับหมู่3 4กิโลประมาณ2ประมาณ4ตะดอกตะดอกโตจังตะดอกโตมีปีประเภทទៀតอ่ะมีปีประเภทเนี่ยมาแล้วโตนี่ครับถมข้อนี้ไม่เต็มอันนั้นอ่ะถมนี่มีซอจ้องสลับให้ถมผมมีก็ถมเชียงครับส่วนนี้ក្នុងព្រៃរបស់នៅខេត្តប្រាវិហិតនេះគឺលោករស់វ៉ាន់ដែលធ្វើជាមគ្គុទ្ទេសនាំខ្ញុំនឹងអ្នកកសែតផ្សេងទៀតនឹងជាង10នាក់ដើរព្រៃចំនួន2ថ្ងៃហ្នឹងគាត់គឺជាមនុស្សរស់រាយ គាត់ស្គាល់សត្វជាច្រើនប្រភេទហើយតាមរយៈការសន្ទនារវាងខ្ញុំនិងគាត់ហ្នឹងគឺខ្ញុំបានដឹងថាលោករស់វ៉ាន់គឺជាអ្នកដែលស្រឡាញ់ចូលចិត្តសត្វព្រៃហ្នឹងតាំងតែពីតូចមកម្ល៉េះខ្ញុំពីតូចខ្ញុំចូលចិត្តស្រឡាញ់សត្វដែរប្រភេទលើកឬត្យងហ្នឹងនៅស្រុកកំណើតខ្ញុំអត់ដែលមានទេខ្ញុំធ្លាប់ឮឈ្មោះតែម្ដាយឃើញតែគ្រានខ្ញុំធ្លាប់ឃើញតាំងពីខ្ញុំនៅអាយុ 8 ឆ្នាំមកខ្ញុំធ្លាប់ឃើញនៅស្រុកខ្ញុំបាទឃើញវាចុះរស់ស៊ីតាមវាស្មើយ៉ាងណាស់អ្នកអភិរក្សសត្វព្រៃរូបនេះមានវ័យជាង50ឆ្នាំគាត់កើតនៅខេត្តកំពង់ធំនិងបានរៀបចំថ្នាក់បាក់ឌុបគាត់ជាភាសាអង់គ្លេសនិងចេះកុំព្យូទ័រល្មមប្រើការបានលោករស់វ៉ាន់ធ្លាប់បានធ្វើការនៅសួនសត្វភ្នំតាម៉ៅនៅខេត្តតាកែវនិងបានចុះស្រាវជ្រាវសត្វព្រៃនៅខេត្តរតនគិរីមណ្ឌលគិរីនៅរវាងឆ្នាំ2002ហើយនៅឆ្ន
ครับเพิ่นสิเฮาខ្ញុំមកដំបូងគឺគេចង់ឲ្យខ្ញុំនៅខាងមករាបាត់ល្មើសហ្នឹងបាទបើសរុបទៅពូធ្វើការងារជាអ្នកអភិរក្សសត្វព្រៃឬក៏ផ្នែកស្រាវជ្រាវពីសត្វហ្នឹងជិត10ឆ្នាំហើយដូចទាំងការងារមុនតើតើសត្វវាជាតាំងពីពី2002មកគឺពី2002រហូតដល់2015ឆ្នាំហ្នឹងលោករស់វ៉ាន់បានប្រាប់ថាភិជ្រានគាត់ធ្វើការនៅក្នុងព្រៃពេលខ្លះក៏ត្រូវដេកព្រៃជាញឹកញយដោយសារតែដើររុករកសត្វ តាមដានដំណើរសត្វនិងថែរក្សាសម្បុកពងកូនរបស់សត្វកម្រដែលជាសត្វជិតផុតពូជដូចជាសត្វឪឡើករឺក៏គេហៅម្យ៉ាងទៀតថាតយ៉ងយ៉ាក់មានតយ៉ងប្រភេទទៀតគឺតយ៉ងចំកំកសត្រដកតូចត្រដកធំគ្រៀលជាដើមធម្មតាការស្រាវជ្រាវនៅក្នុងព្រៃហ្នឹងមិនជាការងាយស្រួលទេអញ្ចឹងគឺត្រូវតស៊ូព្យាយាមតស៊ូណាបាទចូលព្រៃបាទចាំបាទជួយកម្មដើមថ្ងៃពលងាយអត់ទឹកផឹកក៏មានដែរ ហើយទៅផឹកជួបទឹកធ្លុកបីមួយសិតទឹកនោមកោចេះនោមកោនោមបីហើយដងទឹកខ្ញុំផឹកអានេះដាំទៀតផឹកញាត់ទៅគូមកអាចារ្យនឹងជួបយូរម្ដងដែរហើយពេលខ្លះទីកាផ្លែកធៀងលុបធៀងដំបូងចេះតាមអូវាដកលឹកឈើណាពេលភ្លៀងមកវាមិនចេញឲ្យស្លឹកឈើមកខ្មៅវែកអញ្ចឹងយើងអញ្ចឹងយើងសម្រេចចិត្តដងទឹកនោមផឹកហ្នឹងទៅហើយពេលខ្លះយើងដើរធ្វើដំណើរទៅជ្រុលអញ្ចឹងឧបមាថាវាយប់ជ្រុលហើយទៅដល់រកកន្លែងដីអត់បានរកទឹកអត់
งี้สู้เลยจิ๊กได้ยุบได้กบายโอจังตกจานฉนังดำหกยิงสอบพลึกหลังเรียนยุบนั่งตกหกปางฉนังไปออกเมียนเมียนจันเด็กละเด็กเด็กยังไงมุ้นน้อยได้ได้เรื่องนึงอกกองบะจังนองเนี่ยได้แซนเรื่องผู้แซนเรื่องจิ๊กเยอะจ้ามาร้องมาอยู่เฝ้ายูยูได้ของเฟยจังเปรียบเด็กจิ๊กยังโยบโลดาสิกรอมเลยคือกัดในเชื่อสู้สู้ย่อเขานะแต่เด็กได้เพื่อกุศลนั่นจังนั้นสนุกไปชมเด็กได้เรื่องบะจังนองมาดองฮะทำไมบะไอ้คนทำเป็นเรากริบบุตรทำไงอย่างนั้นนะยังไงฟลอปนึง
ហើយដេកព្រៃអញ្ចឹងអត់មានសត្វតាហើអីមកយាយយីអីទេដូចជាពេលខ្លះឮសំឡេងយីណែប៉ុន្តែយើងពេលខ្លះយើងគិតថាមិនមែនខ្ញុំកាលសំឡេងយើងដូចខ្លះឬថាដូចខ្លាទេអញ្ចឹងប៉ុន្តែពេលយើងដាក់កាមេរ៉ាវាមិនដែលឃើញជាប់បានយើងគិតថាដូចជាមានខ្លាណាអញ្ចឹងកាលសំឡេងឲ្យផ្សេងឬពេលខ្លះអ្នកខ្លះគេក៏យល់សពដូចចេះថាគាត់ឮយីយីយ៉ាងហ្នឹងតែខ្លួនឯងក៏ដូចមិនដែលហើយល្បីដែរគាត់មកខ្មោចលងហ្មងដែលជួបប្រ
mới khuyên đàn vì thầm thầm như thế này mà vì mọi sợi nghiên cứu nghiên cứu bài của ai dân như thế và hãy phụ huế chứ nói chung cái những đại chuột tại dân thứ ấy việc có hay đấy chỉ có phụ huế mà đại chuột là một nhất và tại dân đỡ những kịch cái này thứ phật thôi ở đây miền sát ấy thứ ba phụ ở đây chỉ phụ khi mà đấy tại một cái lực khi miền và phụ phật lệ tham trường nó mong mùi giúp có tên được rồi văn miên tật một ru ri và bộ mọt quát tiền kra thông minh so thông thông quát miên miệt thông tầm bong hay có bố nâng có bố sơ tại chết đoàn mà mẹt bạch sơ tại hai tại quát miên dùm bọt khám ai bần tên nâng tầm nông chỉ đời xa tại quát nâng đào bây rồi có trâu thay ngay trâu phiền chàng về hai cơ mặt tầy miên tâm phất nâng ảnh dưỡng vì bà rộng để bắn tay phía chó những đá đã đẩy xuống มาឆ្នាំที่ឆ្នាំមុនนะมีประชาชนในภูมิกระดาไปนั้นគាត់ជិះគោយន្តទៅជួនអង្គបអស់6000ពលអ្នកដោយសារតាផ្ទិតវាកប់ជ្រៅដែរមានតោនគេដាក់សរុបឡានទេប៉ុន្តែដោយសារវាយូរឆ្នាំនោះទឹកវាកប់ក្នុងដីជ្រៅដល់ពេលយូរឆ្នាំទៅទឹកវាហូរទៅវាផុសអត់មាននឹងឡើងហ្មងមករយៈជាហ្មងដល់ពេលយូរជួននោះផ្ទុះមកទីនៅឆ្នាំទៅងាប់អស់6000ពលអ្នកទាំងអស់មកគោយន្តអូបាទយើងខ្លាចដែរប៉ុន្តែយើងចេះដល់ ជាប្រធានក្រុមផ្នែកស្រាវជ្រាវសត្វព្រៃនៅក្នុងដែនជំរកសត្វព្រៃគូលែនព្រំទេពនេះគាត់បានឲ្យដឹងថានៅក្នុងដែនសមត្ថកិច្ចរបស់គាត់នឹងមានសត្វជាង200ប្រភេទដែលសត្វខ្លះហ្នឹងហៀបតែនឹងផុតដាច់ពូជបណ្ដាបណ្ដាទៅហើយអឺវាពួរនឹងសម្បុកគឺបាត់សម្បុកទៅដាក់ធំហ្នឹងតែរកឃើញថ្មីគឺឃើញប្រភេទសត្វពពូលទឹកហ្នឹងជាគឺសត្វកម្រលើភពលោករកឃើញនៅភូមិទៅហ្នឹងឃើញតែឃើញសម្បុក ឆ្នាំមួយនេះយើងឃើញសម្បុកពងដល់6ក្រោយមក3ថ្ងៃបាត់សម្បុកបាត់ពងនឹងទៅដោយសារយើងគិតថាវាជាពោះលេបពងវាសត្វពីររយប្រភេទនេះមានអាសាខ្លះពពួកសត្វចាបទុយទុយអីហ្នឹងយើងមានក្នុងបញ្ជីតែចង់និយាយថាយើងមិនសូវចាប់អារម្មណ៍ទេដោយសារជាប្រភេទហ្នឹងមិនសូវមានការគម្រាមកំហែងអញ្ចឹងណានឹងជាសត្វធម្មតាអញ្ចឹងទៅអញ្ចឹងយើងចាប់អារម្មណ៍តែសត្វណាមួយដែលចិត្តផុតពូជលើពពួកលោកហើយនឹងទេកម្មជាយើងគឺយើងចាប់អារម្មណ៍លើ
ដែលមានប្រមួយ7 8មកតាមលោករស់វ៉ាន់មានមូលហេតុជាច្រើនយ៉ាងដែលគំរាមកំហែងទៅដល់សត្វព្រៃគឺដូចជាការដាក់ថ្នាំបំពុលនៅតាមតំបន់ហ្នឹងការដុតព្រៃចាប់សត្វឬក៏ភ្លើងឆេះព្រៃ ការរុករៀនយកដីព្រៃដើម្បីធ្វើជាដីកម្មសិទ្ធិឬដើម្បីបង្កបង្កើនផលហើយមូលហេតុធំចម្បងហ្នឹងគឺដោយសារតែការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចដែលឈ្មោះហ្នឹងកាប់រំលំដើមឈើឬធ្វើឲ្យបំផ្លាញទៅដល់ចម្រុកសត្វព្រៃអ្វីដែលយើងស្ដាយសពថ្ងៃហ្នឹងគឺព្រៃឈើពូអូម៉ារ៉ាពេលឆ្នាំដំបូងយើងមកហ្នឹងព្រៃឈើឃើញនៅល្អអញ្ចឹងណាលើច្រើនយើងឆ្លងកាត់គឺល្អមែនតែរយៈពេលប្រសិនថាដល់5ឆ្នាំក្រ
ແລະបើយើងធ្វើខ្លាំងអញ្ចឹងតែពុតយើងចង់ទប់ស្កាត់ពួកគ្នាដើម្បីអានឹងជាធនធានធម្មជាតិពួកគ្នាអញ្ចឹងតែបើយើងធ្វើខ្លាំងអញ្ចឹងក៏អាញាធរក៏ថាណៃធ្វើជ្រុលទៅដែរច្បាប់មានតែគេច្បាប់ដូចយើងអត់ស្គាល់រឿងទប់សោកដូចខ្ញុំជម្រាបពីជំរោកហ្នឹងណាដោយសារការបាត់បង់ព្រៃឈើវាច្រើនពេកទៅយើងមួយដូចយើងសោកស្ដាយណាកាលពីមុនមកយើងធ្លាប់ការពារអញ្ចឹងសូម្បីតែជីវរដ្ឋក៏អញ្ចឹងដែរពេលខ្លះក៏ល
ຈັ່ງເຂົາຍັງກ້ອຍມາກໍເລີຍຕົກຈັດຍັງເລີຍຈື່ຈັດຍັງພວກກໍເກີດທາງຕິມົນມາຈັ່ງເດີ້ປານຈັ່ງກ້ອຍມາກໍເລີຍຕົກຈັດຍັງເລີຍຈື່ຈັດຍັງພວກກໍເກີດທາງຕິມົນມາຈະຖ້າຫ້າມກໍຈັ່ງກ້ອຍມາບໍ່ເກີດທາງບາອ້ອຍເດີ້ກົມຫົນກໍອັນປາຍອ້ອຍເລີຍວ່າຢູ່ໃຕ້ຍັງວ່າຕົກສະກັດຫັ້ນເປັນຈັ່ງເນາະເລີຍຍັງຕົກສະກັດກໍເຕີ້ກໍທາງຈ້າຮົບມືໃຫ້ຕາຍັ
ຈັບສົມລັບອີ່ເດີ້ຍັງມັນດໍທີ່ຢູ່ໃນດໍພູມມັນຈັ່ງ
បាទយើងនៅតទៀតមិនកើតបើទោះបីជាគាត់មានវ័យជាង 50 ឆប់ទទួលទានសត្វព្រៃដែលជាស្មារតីរបស់បុគ្គលម្នាក់ម្នាក់ហើយក៏ជាពិសេសទៅនោះគឺធ្វើយ៉ាងណាកុំឲ្យមានការបំផ្លាញជំរកសត្វព្រៃតទៅទៀតបន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFI នៅក្នុងគេហទំព័រ www.khmer.rfi.fo ឬជាភាសាបារាំង www.khmer.rfi.fr លោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេល 1 ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅព្រឹកនេះបានឈានមកដល់ទីបញ្ចប់ហើយសូមលោកអ្នកនាងរង់ចាំស្ដាប់កម្មវិធីព័ត៌មានខ្លីទាន់ហេតុការណ៍របស់យើងរយៈពេល 1 ម៉ោងម្ដងមួយម៉ោងម្ដងចាប់ពីវេលាម៉ោង 8:30 នាទីព្រឹកតទៅវិទ្យុបារាំងអន្តរជាតិសូមអរគុណចំពោះភក្តីភាពរបស់លោកអ្នកដែលតែងតែគាំទ្រការផ្សាយរបស់យើងសូមអរគុណសូមសហការដែលបានជួយសម្របសម្រួលផ្